បាទស្ដីបងប្អូនថ្ងៃនេះដើរយូរអត់មានឃើញទេថារួចផុតមកយប់ហើយអត់ជួបហើយឥឡូវជួបដល់បានបងប្អូនអើយពិនិត្យមើលកដុលនេះពិនិត្យមើលក្នុងនេះនៅឡូវនេះប៉ុណ្ណាណៃធំមែនតែខ្ញុំអត់ហ៊ានថតអាក្បាលម៉ែអើយអូយទៀតចេញនេះមកបវាញ់ណានៅធំហ៎ឲ្យប្រយ័ត្នឲ្យរឿងបាញ់កដុលឲ្យយល់តាមភ្លឺនេះបងប្អូននេះខ្ញុំយកកដុលឲ្យស្រាប់ទៅលឺស៊ូតស៊ូតយកអស់ចិត្តហើយនេះចុយ ខ្ញុំពិនិត្យមើលមកពិនិត្យមើលអត់ឃើញទេណាហើយដល់ពេលខ្ញុំពិនិត្យចុះពិនិត្យឡើងពិនិត្យចុះពិនិត្យឡើងនេះបងប្អូននេះនៅក្នុងរន្ធនេះវាពាក់កណ្ដាលខ្លួនចូលពាក់កណ្ដាលខ្លួននៅក្រៅបងប្អូនលេងមើលលឺសូស៊ូតមកឡើងភ្ញាក់ដល់ពេលចឹងអូរួចបាត់ហើយអត់អីចាក់នេះអូយគឺស៊ូតស៊ូតស៊ូតខ្ញុំឡើងភាំងដែរមិញដល់ភាំងមកចទុះមើលចុយប៊ីហើយមិញប៊ីហើយនេះយកកដល់លើនេះតែខ្ញុំដើរពីខាងនោះ អើយដើមវាចុះទៅលើភ្លឺស្រួលចេញពីរន្ធនេះដែរនេះនេះធំអាពង មិន នេះឈ្មោះពវិញហ៎ ស្លាប់មកដាក់ចំណា ញ៉ែវាស្លោះមកដែរការចាស់មួយបងប្អូនមួយទៀតហើយបងប្អូនអើយធំនេះធំមកបងប្រៃមួយមើលមើលមើលអែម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 ធីមបាញ់ចដល់អូយឃើញមើលឃើញឃើញ mình nhìn nhìn cùng cùng mày đi ừមែន ងរុន នេះលន់នោះហ្នឹង ចាក់ជាប់ទៅ ឲ្យស្លេង ក៏យកមកលឺសលេងបងប្អូន ខាងនេះ មើលចាំ មកល អ៊ូធំតាអើយអត់ប្រាប់មិញអត់ប្រាប់យកជាប់មកមិញ ខ្ញុំប្រែនៅក្នុងរុននេះដូចចោលដែរ ខំយកទៅងៀងមិញភ្លេចនឹងឃើញថាអរឯងមានងៀងដែរមិញចាក់ជាប់មកនៅក្នុងរុន ឲ្យជាប់តិចតិច វាចាក់ជាប់ឡើងទីយ៉ាងម៉េច ជាប់តិច ចាក់មួយទៀតយ៉ារបូតខាងមួយទៀតទៀតទៀតចាក់មួយចាក់ចាក់ វាបានច្បាស់ អូអូខេ វូធំមក ខ្ញុំដើរអត់ដែរនេះដែរអត់ដែរជួបហើយក៏អត់ដែរស្គាល់នេះគេហៅពួកអីគេបងប្អូនបងប្អូនណាដឹងជួយខមមិនប្រាប់ហ្នឹងនេះខ្ញុំជួបភ្លើងចំវាចាំងពេកនេះក្បាលវាពណ៌លឿងអានេះនឹងពួកអីគេតែបងប្អូនបើបងប្អូនណាដឹងជួយខមមិនប្រាប់ផងបាទខ្ញុំអត់សូវស្គាល់ទេពួកទូចទូចអញ្ចឹងវាដើរវាអត់សូវជួបដែរបងប្អូនអានេះពីរនេះអានោះវែងធំអានេះនេះតែពុស្សកាចាងបងវាសម្របខ្លួនដូចតាមនេះមិនដូចតាមកន្លែងតំបន់វានៅពេលខ្លះវានៅកច្រាំងស្រូវឬក៏វានៅតាមស្មៅតាមដីវាដូចខ្លួនវាប្រែពណ៌ទៅតាមនឹងបងប្អូនវាធ្វើឲ្យយើងមើលទៅច្រឡំរបៀបតែយើងឃើញទៅភាំងបណ្ដោយបើវានៅតាមដីអាចណាស់វិញយូរយូរទៅពណ៌វានឹងប្រែដូចដីអាចណាស់ចឹងតែបើថានៅតាមកច្រាំងស្រូវវាដូចវាប្រែពណ៌វាខុសគ្នាខ្ញុំចំណាំមើលវាពណ៌ខុសគ្នាទាំងអស់ហើយនៅតាមតំបន់ផ្សេងគ្នាពណ៌វាខុសគ្នាដូចវាសម្របខ្លួនឲ្យពណ៌វាទៅដូចឲ្យយើងពិបាកមើលមិញ អាដាហ្នឹង ហ្នឹងតាមយល់ឃើញរបស់ខ្ញុំបងប្អូន4ហើយនេះ 4 ដូរកន្លែ តែរបស់ខ្ញុំតែ2ទេរបស់ពូ2ពូប៉ះ2ហើយម៉ោងប៉ុន្មានហើយម៉ោងប៉ុន្មាន ទៅមួយ ម៉ោង1ជាងម៉ោង1ជាងហើយកាលនេះកាឡាខុសប្លែកពីគេនេះនេះគេ អាហ្នឹងវាមិនកន្លះខុសទេវាចង់និយាយថាវា មិនចឹង វាទន្ទឹមសក់វាទន្ទឹមអីតែអាហ្នឹងវាជាប់គ្នាតែអញ្ចឹង អូតែនេះអានេះគេជាប់គេជាប់បន្តិច ហ្នឹងក៏មានជាប់ នេះគេជាប់ ហ្នឹងក៏ជាប់ដែរ តាមមួយទៀត អត់តានេះនេះ ដូច អត់មួយនេះ ចូលមកអញឃើញសង់សឿចូលអញឃើញសំណក់សង់សឿចូលរុនហើយឃើញដានវាចូលទៅធំមក ខាងនៅខាងកណ្ដុរបងប្អូន នោះដល់នោះអញថាហើយពីរសំណក់ទៀតនៅក្នុងភ្លឺមួយក្នុងភ្លឺមួយអញថាមិនមកប្រថុយបកមកវិញឡើយ ហើយមកកែបង អាយហាមភ្លេច អូដល់ក ពេញខ្លាំង ខ្ញុំខ្លាយលោកអើយលោកមកមួយមេធីមសកាចាស់នេះ ម៉ែអោវិញតនេះបានសង់សឿមួយហើយបាច់បានក្នុងរុននោះក៏អី សងសឿឡើងដើមឈើឡើងដើមឈើនឹងចាប់បោកចាប់កតុយទាញបោកតែសកាចាស់នេះកន្លែងកុំបស័យនេះមិញមួយដែរ តាចាស់ហើយ បាទ អញ ប៉ុណ្ណឹងនេះប៉ុណ្ណឹងនេះ អញដើរចេញមកអត់ជួបទេដល់ពេលទៅវិញណាធ្វើអីណាជួបណា នេះបងប្អូនច្បាស់ស្គាល់មេធីមតកាចាស់មិនធម្មតាណា អត់ទៅជួបដល់ អត់តែចេញទាំងប៉ះចេញទាំងប៉ះមកដល់ឥឡូវហេវដល់ម៉ោងហេវមានអីមានតែកដុលហើយពោះឥឡូវបន្លត់ឲ្យដាក់អាងមកចូលយ៉ាស្រកខ្លាញ់ឈីវឈីវបាត់ហើយនេះដល់តែឃើញអញ្ចឹងមកចេះតែនឹកឃើញពេលនៅផ្ទះក៏បាននឹងតិចចាក់ដឹងអែមមិញនេះ អាកដុលបាន2 3តែដល់ហើយទៅជួបនៅមេតំបន់ដល់កនេះអើយបានពវែកមួយនេះតែអត់ស្គាល់ច្បាស់ថាវែកអីដែររឿងវែងចង់មកហៅពុះព្រៃឯង ជួយវាឡើងទៅដកដក តែអានេះអានេះឡើងលើដកពួរម៉ាធំមែននេះមកតែ10ទឹកសិតទៅនេះ ឡើយវត្តបានមកយាង ដល់ហើយសាច់នឹងក្លុកលុកចុយយ៉ាគួរស្រឡាញ់ហើយនេះបងប្អូនស្រឡាញ់ចាប់ឲ្យទាំងរស់បណ្ដោយនេះ។